បាទនេះគឺជាប្រវត្តិរូបបន្ថែមទៀតនៅលើកញ្ចក់បាទអេក្រង់ទូរទស្សន៍របស់ CNC បាទកញ្ញារបស់គូជុលបានលើកផ្លាកថាដល់ទឹកទី1ហើយលោកញ៉ាកដាក៏បានបង្ហាញកាយវិការថាបាក់គ្នាមួយតែកំបាស់យូរពេកព្រោះថាយើងវាយកំអោគ្នាទស្សនការប្រកួតគូពិសេសទី4អធិស្ឋានគូពិសេសទី3គូក្រហមផាន់ក្រនបុគ្គលខៀវឆៃសារ៉ាបាផាន់ក្រននេះគាត់បាអ្នកតារាជុបឆៃសារ៉ាគឺកឹមវាសនាទេតែបណ្ដាកឹមវាសនាបញ្ហាសុខភាពគឺមកជំនួសផាន់ក្រនផាន់ក្រនលើគីឡូរៀងធំដែរឆក់នេះឆ្មក់ជើងក្រោមញាក់ឆ្វេងផឹងផ្ទៃមុខថប់បាទញ៉ាក់ជួយរបស់ផាន់ក្រនជាជួយលើកដៃវែងវែងឆក់ដងខ្លួនរបស់ឆៃសារ៉ាដាក់ដងខ្លួនលើកក្រោមលើកក្រោមនេះញុលដៃស្ដាំ2 3ដៃរបស់ផាន់ក្រនជើងក្រោមរបស់សារ៉ាមួយមួយខាក់ចេញតាមតិចតិចតាត់ក្រោមតិចតិចរបស់សារ៉ាមើលគោលដៅហត់ស្ដាប់ហឹងលឿនលឿនតែម្ដងឆ្មក់ឆ្វេងមកវិញក៏លឿនដែរបាទសម្រាប់សារ៉ាឆ្វេងរបស់សារ៉ាឲ្យបាញ់កាត់មួយពីររបស់ក្រាន់បាទតិចញាក់ចូលតិចតាមដាល់ដងខ្លួនរបស់ផាន់ក្រាន់តាមតិចឆ្មក់ផ្ទៃមុខរបស់ផាន់ក្រាន់ឆ្មក់ផ្ទៃមុខរបស់សារ៉ាដាល់ឆ្វេងរបស់ផាន់ក្រាន់ដងខ្លួនរបស់សារ៉ាឃើញផាន់ក្រាន់នេះឡើងពោះបន្តិចចង់វាយតែពោះផាន់ក្រាន់អត់ទាន់សងឲ្យធ្ងន់ធ្ងន់ទេច្បក់ឆ្វេងមួយមួយដល់ដងខ្លួនរបស់សារ៉ាជាបន្តទៀតយ៉ាងម៉េចទៅហើយលោកអញ្ញាកដាលអត់ទាន់រាប់ទេក៏ផាន់ក្រាន់ចង់បង្ហាញកាយវិការថាបងសារ៉ាវាយចុកពេកគ្រូចូលរបស់ផាន់ក្រាន់ច្បក់ដងខ្លួនជាបន្តទៀតដល់ចាប់កែជាប់ក្នុងគុំរបស់សារ៉ាលោកអញ្ញាការាញែកត្រត់តិចតិចសងតិចតិចឆ្មក់ដងខ្លួនចាប់តិកេះបោអត់បោអត់បោទេស្រែកវាយឆ្មក់ឆ្មក់ដងខ្លួនទាត់កាត់របស់ផាន់ក្រនដាល់មួយពីរយ៉ាងម៉េចសារ៉ាល្អលជើងបន្តិចអលរតកបាគូមួយគូពីរសម្លឹងគោដៅដាល់ដងខ្លួនរបស់សារ៉ាមើលឃើញគោដៅរបស់ផាន់ក្រាន់ហើយទាត់ឆ្វេងរបស់សារ៉ាឆ្មក់ឆ្វេងសងឆ្វេងតាមទាត់ឆ្វេងមួយជើងទៀតរបស់ផាន់ក្រាន់ចាប់ទឹកទី1859តាមរយៈ Facebook Page Red Bull Cambodia បាទទស្សនាការប្រកួតគូពិសេសបាទទី3ទឹកទី2បង្គោលក្រហមផាន់ក្រាន់បង្គោលខៀវឆៃសារ៉ាតតឆ្វេងសងស្ដាំតតទៅមកលោកអ្នកដាស្រែកបុកជើងក្រោមរបស់សារ៉ាជុលទុលដងខ្លួនរបស់សារ៉ាឆ្វេងទីមុខរបស់សារ៉ាតែដាល់ស្ដាំថែមឆ្វេងដេញជាប់ជាប់លោកយ៉ាងណាអញែកមិនឲ្យចាប់គ្នាយូរទេមិនឲ្យចាប់យូរធាក់ចេញរបស់សារ៉ាអ្នកតាមទាត់ក្រោមរបស់សារ៉ាចាប់អោបចង្គង់របស់សារ៉ាបោចាក់សោចាក់ចង្គង់របស់សារ៉ាចង្គង់ទៅមកស្រែកវាយជាបន្តណែដាក់ឆ្វេងទាត់ឆ្វេងឲ្យថែមស្នាមទៀតរបស់ផាន់ក្រាន់ចង្គង់សារ៉ាល្អណាស់លោកញ៉ាកដាលហងមកខេមអន្តរាគមភ្លាមភ្លាមសម្លឹងទៅមុខរៀងខ្លួនដាក់ដងខ្លួនរបស់សារ៉ាល្អណាស់ទាត់ស្ដាំតាមជើងទៀតចាប់ជើងរួចខ្លួនគួរទាំងពីរដងខ្លួនជង្គង់របស់សារ៉ាបោះជង្គង់របស់សារ៉ាជីងជួជើងបន្តិចតាមតាមស្ទះរួលអត់ដួលទេអត់ដួលទេ
បោះចង្គង់របស់សារ៉ាចង្គង់របស់ផាន់ក្រនទល់ទល់បោះចង្គង់របស់សារ៉ាបូតបូតចង្គង់របស់សារ៉ាចង្គង់ផាន់ក្រនសងចង្គង់សារ៉ាសងមកវិញលោកអញ្ញារ៉ាក៏ញែកបាទញាក់ឆោតទាត់ក្រោមរបស់សារ៉ាបោះចង្គង់របស់សារ៉ាចង្គង់របស់ផាន់ក្រនចង្គង់ទាញដួលអត់ដួលអត់ដួលជួយចាក់ជើងទៀះដួលដួលអត់បានល្អបានសម្រេចទេបាទដួលជាប់មកខ្សែសង្វៀនលុយអន្តរាគមន៍ភ្លាមភ្លាមបោះនឹងគង់កាត់ឆ្វេងទាត់ក្រោមរបស់សារ៉ាសងដាក់ដងខ្លួនរបស់សារ៉ាធាក់ចេញរបស់សារ៉ាខាងក្រនអត់តាមហៅមកដល់វាយកណ្ដាលសុបាយចាក់ចាក់សោបូតបូតបង្វិលលោកញ៉ាក់ដាញែកបូរ៉ាការប្រកួតពេលនេះគឺមិនធ្វើឲ្យចាប់ទេចាប់ទៅមកឲ្យគៀកគ្នាពេកបោះចង្គង់ដេញដៃដេញដៃចាក់ចង្គង់ឆ្វេងសងអាស្ដាំមកវិញរបស់សារ៉ាលឿនលឿនដែរដាក់ដងខ្លួនរបស់សារ៉ាដែរបោះចង្គង់កាត់របស់ផាន់ក្រនធាក់ចេញលូតចូលលូតចូលចង្គង់របស់សារ៉ាលោកអញ្ញាកដាញែកហើយចប់ទឹកទី2លោកផងដែរគួជុលចែករង្វាន់ធំជាងគេនឹងចែករង្វាន់ពិតបាទទស្សនកិច្ចការប្រកួតជាបន្តគូពិសេសបាទទី3ទឹកទី3ចូលរំលឹកវាយឆ្វេងបោះឆ្វេងរបស់ផាន់ក្រនតែបង្គោលក្រមផាន់ក្រនបង្គោលខៀវឆៃសារាកាហារាក្លាសបនឹងព្រឹកទាត់ស្ដាំចូលវាយបោះជង្គង់ភ្លឹបដេញដៃបូនអត់ទាន់ធ្វើអីទេលោកយ៉ាងណាញែកប្រាមិនឲ្យចាប់គ្នាយូរទាត់ឆ្វេងសងស្ដាំទាត់ឆ្វេងគង់ញ៉ាក់ប្រងទាត់អត់ទាត់វិញទាត់ស្ដាំផត់ទាត់ស្ដាំមួយជើងទៀតតែផាន់ក្រនកិច្ចផត់បាទទាត់ឆ្វេងសងរបស់ផាន់ក្រនខ្វះដៃមួយទៀតញ៉ាក់របស់សារ៉ាទាត់ក្រោមរបស់សារ៉ាទាត់ក្រោមរបស់សារ៉ាដាក់ដងខ្លួនរបស់សារ៉ាល្អណាស់ដាល់ស្ដាំទាត់ឆ្វេងសងមកវិញក៏រឹកតែល្អទៅទៀតសម្រាប់ផាន់ក្រនតែសារ៉ានៅតែរសាចំហររឹងមាំដដែលតែផាន់ក្រនក៏នៅតែត្រូវនៅតែល្អល្អដូចគ្នាទាត់ក្រោមរបស់សារ៉ាទាត់ឡើងទៅលើរបស់សារ៉ាផាន់ក្រនអត់ទាន់ដាល់ដងខ្លួនរបស់ផាន់ក្រនវាយអាគោះបន្តិចតាំងយោឆ្មកដងខ្លួនទាត់មកជើងឆ្វេងថែមទៀតរងកករបស់សារ៉ាតលបាប៉ាំងមិនយប់ទេគ្រូធនាអត់មែនទេដងខ្លួនរបស់សារ៉ាចូលបោះចង្គង់ចង្គង់សារ៉ាចង្គង់សារ៉ាលូតចូលធាក់របស់ផាន់ក្រនដាក់មួយពីកាត់របស់សារ៉ាមកវិញតាំងមកដល់ចូលដល់ឆ្វេងបោះស្ដាំចង្គង់ឆ្វេងចង្គង់របស់ផាន់ក្រនធាក់មកអត់ទៅណាទេដាក់ដងខ្លួនរបស់សារ៉ាជាបន្តដល់ដងខ្លួនតែសងមកវិញខាងលើរបស់ផាន់ក្រនដាល់ឆ្វេងផាន់ក្រនបោះឆ្វេងផាន់ក្រនជង្គង់របស់សារ៉ារួចចេញរបស់សារ៉ាតាមតិចតិចតាមតិចតិចតាមតិចតិចចូលទាត់ឆ្វេងឆ្វេងថែមបាទដល់ស្ដាំថែមឆ្វេងលឿនរបស់ផាន់ក្រនឆក់ឆ្វេងរបស់សារ៉ាចូលចាប់ជង្គង់របស់សារ៉ារួចចេញរបស់ផាន់ក្រនមកវិញដល់យកតិចម៉ាក់ដកទេមុខកិច្ចផុតរបស់ផាន់ក្រនទាត់កាប់ចានសងឆ្វេងឲ្យវិញលឿនលឿនទៅគង់សារ៉ារួចចេញរបស់សារ៉ាទាត់ស្ដាំរបស់សារ៉ាតាំងមកឆ្មកដងខ្លួនរបស់សារ៉ាផាន់ក្រនលូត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 ឆ្មកឆ្វេងសោះណែផ្ញើទុកម្នាក់ម្ដាយម្នាក់ជើងសិនចាប់ទឹកទី3ធ្វើកាត់ឡើងឲ្យធ្ងន់ធ្ងរដល់ហើយទីបាទកញ្ញារបស់គូជុលបានបង្ហាញថាផ្លាកទឹកទី4បានមកដល់ហើយអញ្ចឹងទស្សនាទាំងអស់គ្នាទឹកទី4គុណខ្មែរប៉ះគុណខ្មែរបង្គោលក្រហមផាន់ក្រនបង្គោលខៀវឆៃសារ៉ាក្លាសអភ្នំព្រឹកតែធាក់មកដល់ស្វាគមន៍មកជើងចង់ប្រាប់ការវាប្រាប់តែមិនអីទេណែដាក់សាក់ខាងឆ្វេងទៀះផ្ដួលអត់ដួលទេផាន់ក្រនក៏រុញចេញធម្មតាឆ្មករបស់សារ៉ាញាក់ដូចឆ្មកផាន់ក្រនគុណខ្មែរបង្គោលក្រហមឆៃសារ៉ាក៏គុណខ្មែរ
ពលខៀវរញ្ជែងរបស់ផានក្រនលោកអញ្ញាដាស្រែកវាយឆ្មក់ធ្វើលឿនលឿនរបស់ផានក្រនសារាញាក់ឆ្មក់ធ្វើតែ1-2 ស្ដាំធ្វើរបស់ផានក្រនឆ្មក់ស្ដាំមកលឿនលឿនណាធ្វើថាស្ដាំថានធ្វើផានក្រនចង្គង់របស់សារាឆ្មក់ទៅមកមួយទៅមួយមកតែអត់ត្រូវដូចគ្នាសារាក៏អត់ប្រថុយបាទញាក់ស្ដាំទៅប្រងខែឆ្វេងទៅទៀតតែសារាបំលាស់ទីថតផុតដាក់ស្ដាំមួយទំភឹងទៀះដួលអត់បានសម្រេចអត់ពីពីដួលតាំងមកមកវិញត្រត់ស្ដាំជើងក្រោមដាល់មួយពីររបស់ផាន់ក្រនដាក់ដងខ្លួនរបស់សារាមួយពីរប្រងទាត់អត់ទាត់វិញម៉ក់ឆ្វេងស្ដាំរួចចេញកាប់ចានមួយជើងថែមទៀតរបស់សារាទាត់ស្ដាំរុញទៅតែម្ដងតែអត់ធ្វើអីដែរទេដាក់ដងខ្លួនស្ទីមុខរបស់សារាទាត់ស្ដាំរបស់សារាឆ្វេងរបស់សារាដាក់ស្ដាំរបស់សារាដាក់ដងខ្លួនរបស់ផាន់ក្រនដាក់ដងខ្លួនរបស់សារាទៅមកដាក់ដងខ្លួនរបស់សារាដាក់ដងខ្លួនរបស់សារាបោះចង្គង់របស់សារាឆ្វេងរបស់សារាចង្គង់របស់បាសារាតែវាយកាត់លឿនលឿនធ្ងន់ធ្ងន់ចង្គង់តែលូតលូត1-2របស់ផាន់ក្រនសម្លឹងរកគោលដៅសម្លឹងរកគោលដៅធ្វើឲ្យតាត់ក្រោមរបស់តារាផាន់ក្រនសម្លឹងដងខ្លួនសម្លឹងទៅមុខផុតបន្តិចតាមហើយតិចតាត់ឆ្វេងផឹងតាត់ឆ្វេងជាបន្តទៀតតាត់របស់សារាសងចាប់ក្នុងគង់របស់សារាលោកញ៉ារ៉ាហោះមកខេមញែកហើយសារានៅតែសម្លឹងមើលគោលដៅរបស់ខ្លួនគឺពោះទឹករបស់ផាន់ក្រនផាន់ក្រនក៏បាទចាប់ទឹកអាសូមឲ្យមេរោគកូវីដចេញឲ្យឆ្ងាយពីបងប្អូនប្រជាជនកម្ពុជាយើងទាំងអស់បាទនៅពេលឆាប់ឆាប់នេះបាទយ៉ាងបងប្អូនទាំងអស់ទស្សនាតាមកញ្ចក់ទូរទស្សន៍ CNC កំពុងតែទស្សនាក្នុងព្រឹត្តិការណ៍ដែលហៅថាអ្នកតស៊ូគុណខ្មែរគោជុលបាទនៅផ្ទះមិនសើជាងនៅក្រៅបាទថាកំឡុងពេលនេះមានតែរកថាមិនមែនការរើអើគឺពេលវេលាការពារទាំងអស់គ្នាទង្គង់របស់សារាល្អណាស់ក្នុងទី5នេះតែផាន់ក្រនក៏មិនអន់ដែរបើវាយពេញពេញក៏នៅតែវាយបានជាគាត់ឡើងគីឡូតែទួយមែនក៏ដោយដងខ្លួនរបស់សារាតាម1-2ចាប់ដាល់ឆ្វេងស្ដាំដាល់ស្ដាំថែឆ្វេងរបស់សារាដាល់របស់សារាទៅមកប្រុសក្តាប់ដៃគ្នា1-2បាទស្ដាប់ឆ្វេងឆောင်းទៅមកឆ្វេងស្ដាំរបស់សារាដាល់ស្ដាំថែឆ្វេងតែសងឆ្វេងមកវិញដាល់ឆ្វេងស្ដាំដងខ្លួនរបស់សារាដាល់ឆ្វេងថែឆ្វេងទៀតរបស់ផាន់ក្រនដាល់ស្ដាំបាត់ចង្គង់របស់សារារួចចេញរបស់ផាន់ក្រនមកវិញបាទទូជការប្រគួតពួតលក្ខណៈជាតិនិងជាតិបន្តែអារាការប្រគួតមានតម្លៃខ្លួនខ្ពស់បាទស្មើនឹងការប្រគួតអន្តរជាតិដែរដូច្នេះការប្រគួតត្រូវតែបាទអស់ពីលក្ខភាពបាទព្រោះខ្ញុំប្រគួតនៅសប្តាហ៍ក្រោយក្រោយក៏ខ្ញុំនៅប្រគួតអស់ពីលក្ខភាពដែរឈ្នះចាញ់រឿងកីឡាតែសំខាន់ការប្រគួតចង់ឈ្នះអញ្ចឹងមានតែអស់ពីលក្ខភាពសមត្ថភាពតែម្ដងពេលនេះគឺកំពុងតែបាទសន្ធាប់គ្នាខ្លាំងហើយទាត់ចាប់ជើងតាមរបស់សារាដាល់ដងខ្លួនជង្គង់លោកកញ្ញាកដាមិនឲ្យចាប់គ្នាយូរទេបាញ់ញែកសម្លឹងគោដៅសម្លឹងគោដៅដាល់ជុំបោះស្ដាំដាល់ស្ដាំរបស់សារាទៅចំហបោះជង្គង់របស់សារាតាមតាឆ្វេងថែមឆ្វេងស្ដាំរបស់សារាសងមកវិញមើលទៅដាល់ឆ្មក់ឆ្វេងលឿនលឿនរបស់ផាន់ក្រនឆ្មក់ឆ្វេងទៅលឿនដូចគ្នាទៅទៀតបាទរបស់ឆៃសារាដាល់ដងខ្លួនលើក្រោមប្រែកណ្ដាប់ដៃបដូរទៅវិញទៅមកផាន់ក្រនល្អដៃបើឆៃសារាដូរដៃជាមួយផាន់ក្រនពិបាកដែរណាដូរឆ្មក់
ឆ្វេងធាក់ឆ្វេងចេញបានរន់អត់ឯងគៀងរកកន្លែងខ្វាយសិនឲ្យខ្នងដូចយ៉ាងណាប្រាប់ណាវាឲ្យខ្នងចឹងតាមដងខ្លួនរបស់ហាន់ក្រន់ដាល់ឆ្វេងលើក្រោមទៅមកសងដូចគ្នាច្បក់ឆ្វេងជង្គង់របស់សារ៉ាចកោបកោធ្វើឲ្យអត់ការទេដូចយ៉ាងណាឲ្យចាប់យូឲ្យវាយពីបន្តទៀតដាល់ចូលច្បក់លឿនដូរក្តាប់ដៃនេះប្រើយោតែម្ដងបាទឆ្វេងស្ដាប់ណែដាល់ស្ដាប់ស្ដាប់ថែមទៀតរបស់សារ៉ាទាត់បោះឆ្វេងមកវិញរបស់ផានក្រន់ទាត់ផោបន្តិចឆ្មក់ឆ្វេងស្ដាំទាត់ឆ្វេងមកវិញផឹងរបស់ផានក្រន់ឆ្មក់ឆ្វេងចាប់ទឹកទី5រំមុំដល់លទ្ធផលថានលើគណៈកម្មការទាំង5គូនៅក្នុងគូនេះក៏ស្វិតស្វាញពេញ5ទឹកដែរហើយចៅក្រមបានផ្ដល់ពិន្ទុឈ្នះចាញ់មិនឯកច្ឆានជ័យជំនះបានទៅលើកីឡាករបងគូក្រហមផោ